បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជ័យថ្មីមកកាន់ថ្នាក់ភាសាបារាំងរបស់យើងជាមួយខ្ញុំបាទបញ្ញាបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយបងប្អូនទាំងអស់គ្នាតកតងទៅនឹង article defini ជាពិសេសខ្ញុំបដោតសំខាន់ទៅលើការប្រើប្រាស់របស់វាបាទអញ្ចឹងដោយបងប្អូនទាំងអស់គ្នាបានជ្រាបច្បាស់ហើយកាលពីក្នុងវីដេអូមុនបាទខ្ញុំបានបងរៀនបងប្អូនអំពីរបៀបប្រើប្រាស់ article defini ហើយនិង ang defini បាទហើយនៅក្នុងវីដេអូមុននឹងដែរខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថា article defini វាមានរបៀបប្រើប្រាស់ច្រើនមានរបៀបប្រើប្រាស់ច្រើនហើយនៅក្នុងវីដេអូមុនគឺខ្ញុំបានប្រាប់តែ 1-2 ទេណាដោយឡែកនៅក្នុងថ្ងៃនេះខ្ញុំនឹងលម្អិតអំពីរបៀបប្រើប្រាស់មួយចំនួនទៀតតកតងទៅនឹង article defini ណាណាអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំសូមរំលឹកតកតងនឹងកលឹះកលឹះនៃ article defini ណាយើងមានសម្រាប់ភេទប្រុសគឺយើងប្រើលើភេទស្រីយើងប្រើឡាហើយនឹងពហុវចនៈយើងប្រើលេណាពហុវចនៈប្រុសក៏បានស្រីក៏បានយើងប្រើលេអូខេបាទតោះឥឡូវយើងចាប់ផ្ដើមមេរៀនយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមផ្ដោតសំខាន់ដូចបានបញ្ជាក់ចឹងខ្ញុំសូមផ្ដោតសំខាន់តែទៅលើការប្រើប្រាស់ទេណាបាទតោះអញ្ចឹងទី1យើងប្រើ devant les dates devant les dates មានន័យថានៅមុខនៅពីមុខកាលបរិច្ឆេទណាកាលបរិច្ឆេទឧទាហរណ៍ il vient le 10 juillet 2019 le 10 juillet 2019 2019 អូខេអញ្ចឹងមានន័យថាគាត់មកនៅថ្ងៃទី10ខែកក្កដាឆ្នាំ2019អូខេអញ្ចឹងឃើញគឺការបរិច្ឆេទយើងប្រើលើវាជា article defini អញ្ចឹងបងប្អូនត្រូវចំណាំថាត្រូវកត់សម្គាល់ថាគ្រប់ការបរិច្ឆេទទាំងអស់យើងប្រើលើណាយើងអាចប្រើឡាបានទេណាបាទអូខេលើ10 le 11 le 12 le 13 voilà bon អញ្ចឹងបន្តមកទៀតdevant les saisons នៅពីមុខរដូវណានៅពីមុខរដូវណាអូខេតអប្រៃលីវែណាមិនលីវែប្រែថារដូវរងាសែលូតូមគឺរដូវរំហើយណានៅខែប្រហែលគឺខ្ញុំចាំបាទដូចចាប់ពីដើមពីចុងខែ12ឯងបាទអញ្ចឹងគឺបន្ទាប់ពីរដូវរងាសែគឺរដូវគេគឺរដូវរំហើយអូខេឃើញយើងប្រើ article defini article defini អានេះដោយសារតែវា h មួយ a ដោយសារតែវា voyel យើងលុបស្រៈចោលហើយបន្ទាប់មកយើងដាក់ apostrophe អូខេបងតប៉ុន្តែករណីពិសេសនៅពេលដែលយើងនិយាយនៅរដូវក្តៅរដូវរំហើយរដូវស្លឹកឈើជ្រុះរដូវផ្សេងផ្សេងទៀតអញ្ចឹងយើងដាក់ថាអងនីវែហេនៅរដូវរងាអ៊ីណៃជប្រលធ្លាក់ហេអ៊ីណៃជប្រលធ្លាក់អងនេះទេនៅរដូវក្តៅអ៊ីហ្វេសូអ៊ីហ្វេសូប្រែថាក្តៅ it is hot it is hot អូខេអងនីវែអងនេះទេអ៊ីហ្វេសូ it is hot តបន្តមកទៀត devant les noms géographiques មានន័យថានៅពីមុខនាមតកតងនឹងភូមិសាស្ត្រ géographie បាទតកតងនឹងភូមិសាស្ត្រតឡាបែលជិកអូខេប្រទេសបែលជិកលើកម្ពុជាប្រទេសកម្ពុជាលេពីរ៉េណេជួរភ្នំពីរ៉េណេបាទអ្នកនៅក្នុងស្រុកបារាំងបាទស្គាល់ហ្នឹងបាទឡាសែនស្ទឹងសែនណាដែលស្ដាប់បទចម្រៀងស្ទឹងសែនប៉ារីសហ្នឹងបទពីដើមយើងហ្នឹងបាទដែលតារាចម្រៀងបច្ចុប្បន្នក៏យកមកច្រៀងហ្នឹងគឺឡាសែនណានៅស្ថិតនៅក្នុងទីក្រុងប៉ារីសនៅគឺយើងជីទូកជីអីនៅលើស្ទឹងសែនណាយើងមើលឃើញឡាទូអេហ្វែលនិងទេសភាពនានានៅក្នុងទីក្រុងប៉ារីសហើយបាទអូខេអញ្ចឹងតមកទៀតឡាប្រតាញណាប្រតាញវាជាតំបន់មួយនៅស្រុកបារាំងណាអ្នករៀនបារាំងរៀនអីគឺយើងស្គាល់ហើយបាទអូខេបាទតោះតបន្តមកទៀតយើងចូលការប្រើប្រាស់មួយទៀតវាតកតងទៅនឹងប្រជាជន les peuples et les langues parlées មានន័យថានិយាយអំពីប្រជាជនឬក៏និយាយអំពីភាសាដែលគេនិយាយអូខេបងតោះ
les français les français via c'est à son tome majuscule les français les belges chuntit belgique ណា chuntit belgique ស្គាល់ Hazard ហ Hazard គឺគាត់ជាជនជាតិ Belgic Hazard គាត់ចេះនិយាយបារាំងណាគាត់ពូគាត់ប្រើប្រាស់បារាំងអញ្ចឹងនៅប្រទេស Belgic ប្រើប្រាស់បារាំងស្គាល់ Hazard ណាតាមផ្ទៃពី Chelsea មក Real Madrid ថ្មីថ្មីហ្នឹងបាទតោះតោះទី Le Français Le Français ប្រែថាភាសាបារាំងហើយលើខ្មែរភាសាខ្មែរលើកម្ពុជាភាសាខ្មែរអូខេបងបន្តមកទៀតលេគូលើចង់និយាយតទៅនឹងពណ៌ណាឥឡូវយើងមើលឧទាហរណ៍លើប្លង់ពណ៌សលើរូជណាលើរូជប្រែថាពណ៌ក្រហមណាដូចខ្មែរក្រហមខ្មែររូជណាខ្មែរក្រហមអូខេបងតបន្តមកទៀត devant les superlatifs superlatifs នេះទំហេបដាច់ណាអង់គ្លេសប្រើពាក្យ superlative អូខេបងអញ្ចឹងយើងមើល architect et le plus célèbre en France ណាប្រែថាស្ថាបត្យករម្នាក់នេះគឺជាអ្នកដែលល្បីជាងគេណា is the most famous only the most famous in France ណានៅក្នុងប្រទេសបារាំង en France ណាអូខេបងបន្តមកទៀតយើងមើល un chiffreapproximatif un chiffre approximatif មានថាវាតួលេខក្បែរក្បែរណាប្រហាក់ប្រហែលក្បែរក្បែរអូខេឧទាហរណ៍ ce jeune homme doit avoir la trentaine jeune homme doit avoir la trentaine មានន័យថាក្មេងប្រុសម្នាក់ហ្នឹងក្មេងប្រុសម្នាក់ហ្នឹងគឺឬក៏បុរសក្មេងហ្នឹងគឺមានអាយុប្រហែលខ្ទង់30ណាខ្ទង់30កែច្បាស់ទេអានេះវាជា chiffre approximatif មានថាវាជាជាក់លាក់ទេវាប្រហែលប្រហែលវាក្បែរក្បែរហ្នឹងណាអូខេបងបន្តមកទៀត ce jeune សំតោយើងប្រើប្រាស់ devant les parties du corps parties du corps នេះមានផ្នែកនៃសារពាង្គកាយរបស់យើងមានក្បាលមានដៃជើងមានទ្ពល់មានច្រមុះមានភ្នែកអីជាដើមណាអញ្ចឹងយើងប្រើនៅពីមុខផ្នែកនៃរូបរាងនៃអវយវៈរបស់យើងអីជាដើមអូខេតោះ Je me lave la tête ណាស្គាល់ពាក្យ la tête ណាយើងលេងបាល់ tête ណាយើង tête ណាបាទយើងប្រើក្បាលណាលេងបាល់ណា la tête អញ្ចឹង Je me lave la tête មានថាខ្ញុំលុបលាងក្បាលអីជាដើមណាអូខេបងអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានស្វែងយល់ច្រើនតទៅនឹងការប្រើប្រាស់ណា article defini បាទអញ្ចឹងបងប្អូនបន្តពីមើលវីដេអូនេះបងប្អូនអាចត្រឡប់ទៅមើលវីដេអូមុនហើយធ្វើការសិក្សាស្វែងយល់បន្ថែមទៅហើយរៀនប្រើប្រាស់រៀនសរសេររៀននិយាយរាល់ថ្ងៃទៅយើងនឹងមានភាពច្បាស់លាស់ជាងមុនបាទអរគុណច្រើនហើយថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងសូមប្រឹងប្រែងទាំងអស់គ្នាដើម្បីឲ្យភាសាបារាំងយើងកាន់តែមានការរីកចម្រើន